សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ page The Star Tarot យើងមកមើលថាតើតំណែងគាត់ជាមួយនឹងអ្នកក្រោយហ្នឹងមិនហើយលើអានេះយើងដូចចង់ដឹងរឿងគេបន្តិចទេសម្រាប់អ្នកដែលថាមានអ្នកនៅក្នុងចិត្តចង់ដឹងថាអ្នកនឹងជាក្រាស់ឬក៏ជាអ្នកចាស់ឬក៏ជាសង្សារចាស់អាចដុតស្វាមីមើលបានទាំងអស់ចង់មើលទាំងអស់គ្នាថាស្រឡាញ់បៀមួយណាតាំងចិត្តតាំងសមាធិលើបៀនឹងហើយយើងទៅមើលចម្លើយទាំងអស់គ្នាណាអូខេអូខេសួស្តីអ្នកដែលជ្រើសរើសក្រុម B ទី1 B Five of Pentacles អញ្ចឹងយើងមកមើលទាំងអស់គ្នាណាថាតើតំណែងគាត់ជាមួយនឹងអ្នកក្រោយហ្នឹងតំណែងគេមិនហើយសម្រាប់តំណែងគាត់ជាមួយនឹងអ្នកក្រោយនៅពេលបច្ចុប្បន្នហ្នឹងគឺអត់សូវល្អទេនេះគឺមានបញ្ហាជាមួយគ្នាហើយខ្ញុំអត់ដឹងថាតំណែងគាត់ហ្នឹងគឺគ្រួសារណែនាំឬក៏របៀបមិនទេប៉ុន្តែគាត់ថាការដែលគាត់មានបញ្ហាមួយគ្នាហ្នឹងគឺគាត់វាសម្ពាធគាត់ថាគាត់មានអារម្មណ៍ថាវាសម្ពាធខ្លាំងមែនតើណានឹងឯងគាត់សឹងតែទាំងគ្រួសារទាំងអ្នកណាក៏ដោយមកនិយាយគាត់អត់ចង់និយាយពាក្យពាន់ជាមួយទាំងអស់គាត់គិតថាតំណោះស្រាយតែមួយគាត់ជាមួយនឹងអ្នកក្រោយហ្នឹងគឺចាប់គ្នាមកអត់ចង់បន្តទៀតទេនៅក្នុងតំណែងហ្នឹងហើយសម្រាប់ការគិតគាត់ក្នុងតំណែងហ្នឹងប្រហែលជាវាអាចមានទង្វើណាមួយដែលវាក្បត់គ្នាទៅវិញទៅមកដែលវាអត់ស្មោះត្រង់ជាមួយនឹងគ្នារហូតដល់លក្ខខណ្ឌថាគាត់បែបគាត់ចង់ដោះចេញពីតំណែងហ្នឹងគាត់ថាកន្លែងនេះយើងអត់ដឹងថាជាខាងណាម្នាក់ទេប៉ុន្តែអាចថាភាគរយខាងដៃគូគាត់អត់អាចទៅរួចនឹងឯងហើយបើសិនជាគាត់មើលក្នុងតំណែងយើងគាត់ថាបើកលេចមើលទៅកាលពីអតីតកាលក៏តំណែងគាត់មួយយើងក៏វារៀងល្អដែរក៏ប៉ុន្តែទាំងអស់នោះវាគ្រាន់តែថាជាអនុស្សាវរីយ៍ល្អជាមួយយើងតែគាត់គិតថាតំណែងយើងមួយគាត់ប្រហែលជាវាមិនអាចទៅរួចទេមើលទៅព្រោះវាបានបញ្ចប់គ្នាត្រឹមហ្នឹងអីអញ្ចឹងណានេះជាអ្វីដែលថាគាត់គិតហើយនឹងជាអ្វីដែលតំណែងគាត់ជាមួយនឹងអ្នកក្រោយប៉ុន្តែជាក់ស្ដែងយើងដឹងថាមិនទេប៉ុន្តែបើសិនជាខ្ញុំមើលទៅគឺភាគរយដែលថាគាត់មានបញ្ហាជាមួយគ្នាហ្នឹងអានេះគឺច្បាស់ហ្មងគឺដឹងតែមានបញ្ហាមួយគ្នាប៉ុន្តែគេបញ្ចប់គ្នាអត់ហ្នឹងអាហ្នឹងគឺត្រូវមើលបន្តទៀតតែថាមើលតាមធម្មតាហ្នឹងគឺជ្រុះឯគ្នាខ្លាំងមែនតើហ្នឹងហើយអូខេអញ្ចឹងសម្រាប់ក្រុមទី1គឺខ្ញុំមានតែប៉ុណ្្នឹងទេដោយសារតែនេះវាជា general reading បើសិនជាអ្នកទាំងអស់គ្នាចង់ច្បាស់អាចឆាតតាមខាង admin ដើម្បីទូទាញផ្ទាល់ខ្លួនឬក៏ជាការប្រឹក្សាផ្ទាល់ខ្លួនបាននឹងឯងអញ្ចឹងបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច like comment និង share វីដេអូនេះផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយណាអរគុណច្រើនបាយបាយសួស្តីអ្នកដែលជ្រើសរើសក្រុម B ទី2គឺ B Emperor យើងមកមើលទាំងអស់គ្នាថាតើតំណែងគាត់ជាមួយនឹងអ្នកថ្មីយ៉ាងម៉េចហើយហ្នឹងហើយអូខេអញ្ចឹងសម្រាប់អ្នកដែលជ្រើសរើសក្រុមទី2ខ្ញុំឲ្យអត្ថភាពទៅកាន់អ្នកដែលគេមានគ្រួសារហើយឬក៏យើងជាសង្សារចាស់ចាប់ពីយើងហើយរៀបការជាមួយនឹងស្នេហារបស់គាត់នឹងក៏ថាបានដែរណារមើលទៅគឺភាគរយជាអ្នកដែលគាត់មានគ្រួសារហើយមានប្រពន្ធកូនហើយនឹងពីច្រើនហើយម្នាក់ដែលយើងសួរនេះណាក៏ជាមនុស្សដែលសម្បូរស្នេហ៍ដែរសង្សារយើងរយៈរបស់យើងនេះក៏មិនធម្មតាដែរមានទាំងលុយមានទាំងទឹកចិត្តហើយរូបរាងក៏ក្រាន់បើទៀតអញ្ចឹងมันសម្បូរគេតាមអញ្ចឹងណាតែអាភាពដែលគាត់សាវ៉ាហ្នឹងគឺគាត់មានអ្នកក្រោយហើយក៏គាត់បែបអត់ទាន់ដាច់ទាំងស្រុងណានឹងអត់ទាន់ដាច់ទាំងស្រុងប៉ុន្តែគាត់ស្រឡាញ់គ្រួសារគាត់ម្នាក់នេះអ្នកស្រឡាញ់គ្រួសារគាត់កន្លែងនេះយើងអាចផ្លាស់ប្ដូរ energy ថាយើងជាអ្នកមកមើលជាភរិយារបស់គាត់កថាបានជាប្រពន្ធរបស់គាត់កថាបានណា energy អាចផ្លាស់ប្ដូរបានយើងមើលតាមនឹងទៅថាមួយណាដែលថាត្រូវមួយយើងជាងគឺយើងអាចជាម្នាក់នៅក្នុងរឿងហ្នឹងអូខេអញ្ចឹងយើងមើលបន្តទៀតសម្រាប់គាត់នៅក្នុងតំណែងនេះគឺម្នាក់ដែលយើងសួរនេះគឺគាត់ស្រឡាញ់កូនស្រឡាញ់គ្រួសារស្រឡាញ់កូនតំណែងគាត់ជាមួយអ្នកក្រោយនេះគឺល្អទៅបានគឺមនុស្សគាត់ស្រឡាញ់គ្រួសារនិយាយមកមកថាគាត់ជាមនុស្សប្រុសមានទំនួលខុសត្រូវដល់អ្នកចាស់យើងណាមនុស្សគាត់នេះល្អតែគាត់ថាខ្ញុំមិនដឹងថាលក្ខខណ្ឌអីថាអ្នកទាំងអស់គ្នាបែកគ្នាមួយគាត់ទេប៉ុន្តែចិត្តអ្នកទាំងអស់គ្នាចិត្តមួយគាត់គឺនៅមានអំពើល្អមួយគ្នាទៅវិញទៅមកតែបើអ្នកនៅនេះថាអត់ទេខ្ញុំស្អប់គាត់ខ្លាំងឬក៏មានចលុះមួយគ្នាខ្លាំងអាចថាមានក្រុមនេះព្រោះក្រុមនេះទោះចប់គ្នាប៉ុន្តែនៅមានបំណងល្អមួយគ្នាទៅវិញទៅមកនឹងហើយដូចគាត់ជាមនុស្សដែល
មានលុយមានផ្នែកកំណត់ល្អហើយរៀងចិត្តលាដូចយើងជាមនុស្សដែលយល់ហេតុផលបកកាយធ្វើការហើយយើងស្អាតយើងគឺមនុស្សដែលមើលទៅខាងមុខអញ្ចឹងណាដល់ពេលគាត់ជាមនុស្សដែលមើលពិភពលោកក្នុងផ្លូវរួមក្នុងលក្ខខណ្ឌថាជាធំហ្នឹងហើយសម្រាប់គាត់មើលមកយើងណាគាត់មិនមែនដូចខ្ញុំប្រាប់ចឹងថាគាត់អត់បានស្អប់យើងឬក៏ខឹងយើងអីទេគាត់មើលមកយើងនោះគឺយើងនៅតែជាមនុស្សស្រីប្រកែកក្នុងកាយភ្នែកគាត់ហើយគាត់គិតថាអនុស្សាវរីយ៍ទាំងអស់នោះអាចថាវាគឺជាការចងចាំមួយដែលល្អសម្រាប់គាត់ហើយសំខាន់អ្វីមួយដែលគាត់មកប្រាប់យើងនៅចុងក្រោយគាត់ថាគាត់នៅតែស្រឡាញ់យើងមិនមែនគាត់អត់មើលអ្នកទាំងអស់គ្នាណាគាត់នៅមើលហើយបើអ្នកនៅនេះជាមនុស្សដែលនៅត្នេទៀតតាំងពីបាយគាត់ហើយនៅត្នេឬក៏ឥឡូវយើងនៅត្នេអានឹងកាន់តែជារបស់អ្នកទាំងអស់គ្នាកាន់តែច្រើនព្រោះអ្នកនៅនេះគឺគាត់ប្រាប់មកថាចេះយើងគឺជាមនុស្សដែលនៅត្នេហើយយើងស្អាតយើងចេះមកថែខ្លួនឯងហើយយើងមានលុយទៀតហើយយើងមនុស្សដែលរៀងចិត្តទលាយអ្នកនៅនេះអត់ចេះរឹកទេហើយមនុស្សយល់ហេតុផលច្រើនដូចបុគ្គលិកលក្ខណៈរបស់បៀនអ្នកនរគ្នាអញ្ចឹងមានលុយបកកាយធ្វើការយល់ហេតុផលហើយចិត្តទលាយគាត់ពេលគាត់នឹកឃើញយើងគាត់ក៏មានអារម្មណ៍ថាធម្មតាមនុស្សនេះនៅស្រឡាញ់យើងតែគាត់នៅស្រឡាញ់ប៉ុន្តែហេតុផលជាក់ស្ដែងយើងដឹងថាមិនទេគាត់ថាគាត់នៅមានបំណងល្អមួយយើងទេហើយនឹងឯងស្រាប់តំណែងគាត់ជាមួយអ្នកក្រោយនឹងអ្វីអានេះយើងមើលតំណែងគាត់មួយអ្នកក្រោយតែអ្វីនេះដែលគាត់ប្រាប់នេះគាត់ប្រាប់ពីចិត្តគាត់មកលើយើងវិញចិត្តគាត់មកកាន់អ្នកទាំងអស់គ្នាហ្នឹងឯងអានេះដូចចិត្តគាត់ព្យាយាមចង់ប្រាប់យើងច្រើនជាងអូខេអញ្ចឹងសម្រាប់អ្នកដែលជ្រើសរើសក្រុមទី2មានតែប៉ុណ្្នឹងទេបើសិនជាដោយសារនេះវាជាចរិតរៀងបើសិនជាអ្នកទាំងអស់គ្នាចង់ច្បាស់អាចឆាតទៅខាង admin ដើម្បីទូទាបតខ្លួនឬក៏ប្រឹក្សាតខ្លួនបានបើសិនជាបញ្ជាក់វីដេអូនេះកុំភ្លេចចុច like comment និង share វីដេអូនោះផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយណាអរគុណច្រើនបាយបាយ